មួយហ្នឹងតិខយធំនេះខើយពីមេឃភ្លៀងហើយនៅតំបន់យើងហ្នឹងបានឆ្ពិន4 10យ៉ាមួយទៅទួមួយតាប់អង្គទៅយកបានហ្នឹងទឹកដឹកខ្សែចង់ណាត្រីម្នាក់មកនេះចង់ពុំគូជាមកស្ងាត់ឈឹងយកតែបែរនេះហើយជាខ្លះឡូមកទៅងាប់បាត់ទូទូទូទីខយមួយបានមួយហើយបានតែខយមួយហ្នឹងធំណាមកឡូជាងណាខយជុំមកសិតឈ្ពិនមកហើយនេះពុលទឹកអោអ ah! ឺទឹកមកឡូណាក្លាក់ឡូនេះចុះស្ពិនសិនមកនេះនេះខើយពីមេឃភ្លៀងហើយនៅតំបន់យើងហ្នឹងបានស្ពិន4 10យ៉ាមួយទៅទួមួយ